lời lắm dương từ lọp kia mà từ lọp nó thì mẹ mẹ trang không có trôi chất ăn giống như mà ai vừa steak hai ba này từ lọp đi tiết anh ấy mình đang thật steak rồi có sạch tiền đấy bằng phao sai sai nhưng mà đặc khẽ nhưng khai than tao miếng xiêm món này mình có tao miếng xiêm tao bằng phao này nhưng ăn sạch sạch đái chất ăn này này mình chất ăn này cứ chất này rồiสุดท้ายบางคนต่อគ្នាថ្ងៃនេះគឺជាថ្ងៃ Valentine Day នាងខ្ញុំចង់ជួបជុំគ្រួសារដើម្បីបញ្ចេញនៃក្តីស្រឡាញ់នាថ្ងៃនេះចាស់ហើយនាងខ្ញុំក៏បានចង់ធ្វើម្ហូបមួយចំនួនដើម្បីញ៉ាំជួបជុំគ្នាហើយគម្រោងនាងខ្ញុំឥឡូវនេះនាងខ្ញុំនឹងទៅផ្សារហើយនាងខ្ញុំនឹងធ្វើ steak ចាធ្វើ steak ញ៉ាំលក្ខណៈគ្រួសារហើយក៏មានសាច់អាំងតិចតួចផងដែរឥឡូវនេះគឺខ្ញុំរៀបចំខ្លួនរួចរាល់ហើយចាំទៅផ្សារជាមួយនាងខ្ញុំដើម្បីទិញសាច់គោយកមកធ្វើ steak ញ៉ាំលក្ខណៈគ្រួសារបងប្អូនអូខេតោះហើយឥឡូវហ្នឹងក៏មានគេសៃដែរគេសៃចុះមកអូខេឥឡូវហ្នឹងគេសៃគាត់នៅផ្ទះមើល baby ខ្ញុំអ្នកទៅផ្សារអូខេបងប្អូនតោះความตาเป็นหลายบุญมันกดบัตรให้ใส่โซ่มัน2 กิโลใส่เนื้อปลาเทียมปลากองอันนั้นที่ด้านจ้ะทีมบ้องติ๊กน้ำมันใจรู้ไหมบ้องจ้ามันนั่งมาไหนไปมือจับมากระโดดมานั่งกวาดตะการไม่ใช่ไม่ได้เปล่านะบ้างไหม
กำลังมาไว้อ้อนเจ้าหมาอ้อนมากะโลบ้านได้บ้างโอ้ใส่โกนติงหอยป้าติงกะโลบ้องเอ้ยเหมือนยำพลัดทำเมาเยอะเลยนี่แหละมายำพลัดละห้องพวกบ้านยำพลัดนะบ้องให้กับบ้านครับเนี่ยพี่เติ้ล จะสั่งได้บ้าง ครับឥឡូវនេះគឺនាងខ្ញុំបានមកដល់ពីផ្សារវិញហើយគឺបានមកដល់ផ្ទះយើងមានម៉ាក់មានស្លាបមាន់អាំង barbecue ជាមួយនឹងបន្លែយើងផងដែរហើយនេះគឺបន្លែ barbecue យើងហើយនាងខ្ញុំក៏មានគ្រឿងត្រូវផ្សេងអូអ្វីដែលសំខាន់នោះគឺ steak សាច់គោហើយនេះគឺដលងអាំងដលងជ្វាអាំងហើយដលងនេះគឺយើងកំប៉ុងញ៉ាំជាមួយ steak បងប្អូនចាហើយក៏យើងមានសាច់គោចំនួន2គីឡូ2គីឡូច្រើនមែនតើសម្រាប់ខ្ញុំយើងញ៉ាំមកពេលណាបងប្អូនមកពេលច្រើនដែរចាតែនេះជាថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ Valentine Day យើង happy ជាមួយគ្រួសារទាំងអស់គ្នាចាអូខេឥឡូវនេះយើងរៀបចំធ្វើម្ហូបបដាជាមួយនឹងទេសីតោះឥឡូវនេះខ្ញុំចាប់ផ្ដើមចាក់ទឹកលាងសាច់ជាមួយសាច់គោមុនគេដើម្បីយើងយកមកប្រឡាក់ឡំឯងបងប្អូនយើងធ្វើ steak ណាគឺយើងអត់ធ្វើ fry ទេសម្រាប់ steak មួយមុខខ្ញុំធ្លាប់តែញ៉ាំឡើងគេប៉ុន្តែខ្ញុំក៏ដែរធ្វើដែរនេះជាលើកទី1សម្រាប់នាងខ្ញុំដែរហើយមួយទៀតទឹកជ្រលក់ក៏ខ្ញុំអត់ចេះធ្វើដែរបងប្អូនគាត់ថាខ្ញុំធ្វើពីម្រេចបុកយកហ្មងម្រេចខ្ចីជាមួយនឹងម្រេចយើងក្រូចឆ្មាចាអំបិលម្រេចរសជាតិយ៉ាងណាយើងចាំមើលសិនបានយកជ្រុញឲ្យបងឲ្យកបាត់ណាអូនបងកាត់អានេះធ្វើដុំ steak នេះគឺខ្ញុំធ្វើលក្ខណៈថាវាមិនដូចយើងនៅហាងទេគ្រាន់ថាយើងធ្វើម្ដុំក្រាស់ល្មមយកទៅចៀនជាមួយប៊ឺហើយយើងនឹងយកទៅដាក់ចានម្នាក់មួយចានហ្មងយើងអត់ដាក់រួមហើយញ៉ាំជាមួយគ្នាទេចាយើងមិនចង់ធ្វើចាងនេះបងប្អូនតែយើងអាចធ្វើញ៉ាំបានលក្ខណៈគ្រួសារចាអានេះក៏ខ្ញុំត្រូវការលាងដែរហើយខ្ញុំប្រឡាក់វាឡំដូចគ្នាទុកអាំង barbecue ញ៉ាំជាមួយទឹកត្រីកោះកុងបន្លែចាអូចង់និយាយថាខ្ញុំអត់បានជួយអីនេះដោយសារជាប់កូននេះកាន់កូនមកដែរហើយដាក់ស្រោមមកបានមកនេះឯងអូខោតូចទៀនแสบផងចាំមកបាំងមកលេងមេអូនមកខ្ញុំលឿងឲ្យហើយដែរចាតិចទៀតនាងខ្ញុំក៏មានខ្ញុំសមាលីចូលរួមផងដែរតែគាត់អត់ទាន់ដល់ម៉ោងមកគាត់តែចេញពីធ្វើការហើយរៀបចំខ្លួនសិនគឹមណាបងប្អូនហើយសមាលីតិចទៀតបានគាត់មកដែរហើយខាញ៉ាំអូខេឥឡូវយើងអានខាន់ម្នាក់ម្ដុំមិនក្រាស់មិនស្ដើងមកល្មមដោយសារអ្នកផ្ទះខ្ញុំក៏គាត់អត់ចេះញ៉ាំឆៅដែរអញ្ចឹងគឺយើងកុំប្រើកុំហាន់ក្រាស់ពេកខ្ញុំល្មមតាមចំណង់ចំណូលចិត្តផ្ទះខ្ញុំអញ្ចឹងណាដាច់កូននេះម៉ែខ្ញុំអាចទៅធ្វើអីណោះអាយ៉ាអូចំប៉ាកូនស្អាតនេះរួចម៉ាក់ឌីលីស៊ីទូចណាន់នេះខ្ញុំប្រឡាក់អាំង barbecue ខ្ញុំមានប៊ីចេងអំបិលខ្នុរលាយជាមួយនឹងអំបិលបន្តិចចាហើយយើងក៏ដាក់លួយស្ករបន្តិចដែរអូខេខ្ញុំច្បល់ហ្មងហើយយើងប្រឡាក់ចូលជាតិល្អហើយខ្ញុំនឹងថែមខ្លាញ់បន្តិចដើម្បីឲ្យវាលើបលូនណានេះឥឡូវខ្ញុំដាក់ខ្លាញ់ចូលអានេះយើងអត់ប្រឡាក់ប្រៃទេឡំព្រោះយើងអាំង barbecue ញ៉ាំជាមួយបន្លែទឹកត្រីកោះកុងអូខេឥឡូវយើងទុកបន្លែបន្លក់នេះដលងដែលយើងទុកបំពងជាមួយញ៉ាំជាមួយ barbecue barbecue steak បងប្អូនឥឡូវនេះគឺខ្ញុំឆាងាវមុនបងប្អូនហើយខ្ញុំដាក់ខាងចូល
ឥឡូវខ្ញុំដាក់ម្ទេសហើយខ្ញុំដាក់ម្ទេសខ្ទឹមសខ្ទឹមក្រហមម្លីងវាសិនឥឡូវខ្ញុំដាក់ស្ករពីផ្សេងចូលទឹកត្រីខ្ញុំដាក់អំបិលទុំចូលដាក់មួយវែកទឹកសម្រាប់ការឆាអំបិលទុំងាវយើងនេះគឺយើងអត់ឆាយូរទេដាក់តាមមកត្រឡប់ពីត្រឡប់តពេលចាំទេវាឆ្អិនពេកអត់ឈឺទេបងប្អូនអ្វីដែលសំខាន់គឺយើងត្រូវដាក់ម្រះព្រៅឆាងាវនេះនេះគឺយើងដាក់តែប៉ុណ្ណឹងយើងលើកចាញ់បានទេបងប្អូនទុកយូរគឺវាអស់សាច់ណាស់ចាបងប្អូននេះច្បងបុកម្ទេសតែហៀងច្រើននេះឯងចូលចិត្តហឹរតាមជ្រុលហ្នឹងណាអបិច្របាច់ក្រូចឆ្មាបាច់ក្រូចឆ្មាដាក់ទឹកត្រីអីញ៉ខ្ញុំដាក់ខ្លាញ់ចូលឥឡូវហ្នឹងខ្ញុំដាក់ខ្លាញ់ឲ្យក្តៅហើយយើងមកលាយម្សៅដើម្បីបំពងដលងហើយម្សៅនេះគឺខ្ញុំអត់ដាក់ទឹកទេខ្ញុំគ្រាន់តែព្រោះដលងយើងសើមតិចតិចហើយអញ្ចឹងយើងគ្រាន់តែក្លុកវាមកចាដលងយើងសើមតិចតិចយើងក្លុកមកជាប់ជាមួយម្សៅហ្មងហើយនៅ happy ម៉ាក់ happy អង់គ្លេសមានន័យថាថ្ងៃហ្នឹងអូមានព្រះច័ន្ទធ្លាក់មកពីលើមេឃដ៏ស្រស់ស្អាតចាបងប្អូនមិញនេះម៉ាក់ខ្ញុំមកដល់ហើយម៉ាក់ខ្ញុំមកចេញរហ័សសាប់បន្តិចបន្តួចបានចាក់មាត់ចាក់កជាមួយនេះទៅចាក់មាត់កឥឡូវកំពុងតែ3វីដេអូសាប់ខ្លួនដលងមួយឆ្ងាញ់ណាស់បងប្អូនអូក្រៅដៃរបស់ព្រះហូបធ្វើដូចប៉ាខាងហ្នឹងចាអូនតជួយគ្នាបងប្អូនរៀងច្រើនដែរសាច់ផងមកផងអីផងអញ្ចឹងកៃសីគាត់អាំងសាច់ខ្ញុំពងដលងបន្ទាប់មកបានខ្ញុំចាប់ផ្ដើមធ្វើស្តេកឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើស្តេកតាមស្រែទៅថៃបងនេះតើបងប្អូននេះខ្ញុំអាំងសាច់សាច់ដែរចិត្តឆ្អិនហ្នឹងនេះមិនចិត្តឆ្អិនទេគឺចិត្តមែនអូយនេះកាត់គ្នាហ្មងតើបានហូបផងពេលកំប៉ុងច្រើនមុខអញ្ចឹងទៅរៀងយូរបន្តិចហើយណាមួយមិញហ្នឹងធ្វើតែឯងគេសៃមើល baby ឥឡូវបានគេសៃមកជួយឈរអាំងសាច់មួយទៀតរៀងហៅដែរបងប្អូនល្មូលពុះហើយដាក់ចេញពីឡងទៅហើយយីឡងធ្វើអីអាកើតទៀតអូខេឥឡូវនេះយើងចាប់ផ្ដើមធ្វើ steak តែម្ដងឥឡូវនេះយើងចាប់ផ្ដើមជៀន steak យើងខ្ញុំទិញប៊ឺមកយើងដាក់ប៊ឺដុំតែរៀងធំតិចមកខ្ទះនឹងជៀនឲ្យបាន3ដុំយើងឆាប់ហើយហើយយើងរោយអំបិលតិចតិចអូធ្វើដូចមែនតែនអញ្ចឹងអំបិលតិចតិចហើយខ្ញុំដាក់ម្រេចតិចតិចទៀតចានេះគឺម្រេចយើងវ៉ាវតំណងអត់បងប្អូនគួរចង់ញ៉ាំបារៃហ្នឹងស្តេកយើងនេះឥឡូវហ្នឹងយើងត្រឡប់វាមកត្រឡប់មកសម្រាប់អ្នកផ្ទះខ្ញុំគាត់ចូលចិត្តឆ្អិនអញ្ចឹងខ្ញុំអាចធ្វើស្តេកហៅបានទេយើងញ៉ាំឆ្អិនទាំងអស់គ្នាចង់ធ្វើឆាត master ឆាតតំណងឲ្យបងប្អូនមើលសេពៅគេរៀបឲ្យបងប្អូនតាមមកត្រឡប់នេះទៀតវានៅឈាមតិចតិចទេបងប្អូនមកត្រឡប់នេះទៀតអានេះមិនដឹងថា steak ឬក៏សាច់ទៀនទេបងប្អូនដោយសារខ្ញុំអត់ដាក់ក្រៅខ្ញុំខ្លាចខាំទៅមានឈាមហ្មងណាមើលគាត់ទៅមានឈាមអញ្ចឹងអ្នកផ្ទះខ្ញុំគាត់អត់ចេះញ៉ាំដែរយើងធ្វើអីដែលគាត់ចេះញ៉ាំពាក្យថា steak មែនប៉ុន្តែ steak របៀបសាច់ទៀន
เราเป็นคนเราไปฝึกเจอที่นัดเฟิร์สแต็กมาล้อมแต่ดูเรียบทับคลายมันดังยังไงยังไงแต่ทับคลายแต่คนกัดเราจะนี่ใช่ยังใส่เชียนจ้ะเลยเชียนติดๆแล้วนี่เอ้ยมาเรียบปลายได้ไรนี่ปีไปคอสให้มาเร็ดมันใกล้ๆจะลงแต่จะเพียงเรียบไว้สะอาดเนาะมาแค่มันเนี่ยđã tờ lông thì tê hai giờ đã spray tầm bắt tới tại cái giờ miếng spray ấy bông phun miếng tầm ở đây cháy chìm môi nâng tờ lông tay nhóm đã spray tích dương nhắm toạpนี่dương mà đây anh ấy hiện chiêm tích nó xong thơm mạch đã ấm mày nhắm bồn con nó miếng áo rồi lên từ nhắm tóc nó con mà giờ đấy con nítจ้าบรีมาตรงไหนจ้าตาตรงกุยยำเลยตรงลูกนะป้าจ้าด่าตาพ่อหมอเปรี้ยวแล้วยำมาด่าเนี่ยมาเนี่ยโจ๊ะมาจนมาเมียนกาวซาหนุ่มทำได้ยังไงต้องเหยียดห้าเมียนเฉินวงให้บางคนหนอคนนี้เมียนวงทางเราต้องให้ไม้ก่อนเขามันเตะหายก่อนเขาจะจำอยู่เชื่อมมันหน่อใบบัดบัดเลยใบบัดแข็งไอ้เนี่ยอัดแข็งน้ำจะดูเจ็ดจะเที่ยวต้นเยอะๆเนี่ยแต่สาบจะหนามตะบานเชี่ยหนามปลาหายหมดเชี่ยได้ยังหกแชร์ไปบางคนแนมจันจะยุบหลับตึงเหรอ Happy anniversary Happy Valentine Day Happy Valentine Day โอ้ยมือตะไคร้กอกกงยังกอสะหายเลยไปบางคนเนอะเรายังยำอยู่ช่วยน่ะnhưng mà đặt kia mà bông phao mà ba mà chui nhau mới cho hạt mộc giống cho hình dù cho về ăn cho hộp món á là gì mở rau đây cái cam thôi mà đây rộp đây vậy trên mình đây người đó lên mình ác ba mà cái lính chẳng nán này mình khăn đáy nhở ôi chết đó hả không khăn bắt từ lâu đi lý rồi cái mía vót đó phương họ đã bong phồng là giang nhăn đâu nha ngõ tuổi khai tuổi khai thì ai giờ mình chia mấy nè bong khai mình làm láng chụp nắng đâu mong nắng nè ai biết rồi giờ tôi cái đó tôi chẳng thông vì mình làm yên bóc là dướng đập mình dướng nó đá rồi phải chạy tôi làm tham nhiều You're worrying, you'll end up in the wrong hands. And you're having fun. Why don't you show your friends? And you're having fun. What if it never ends? I'm lacking sincerity. ngày happy ấy chứ mày happy cái gì Valentine Day hay bị tu ạch kê nha hoàng ngày ta mau vào muối ấy kê nha lỡ mong vậy vậy bị tu ạch kê bị tu nơi Valentine Day đê ông phu miên mơ mực ôn cho ôn tầm bờ khai nè bông ôn để cho thiên tai tầm bờ khai mà chỉ vừa xong nhâm ở lên cái nào ha cũng như rút chiết ai da bánh làm tuổi Biết ăn biết mà chỉ có